មានខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យនិងព្រះវិហារតំបន់6មានខេត្តព្រះសីហនុកោះកុងកែបនិងកំពតតំបន់7មានខេត្តតាកែវស្វាយរៀងនិងព្រៃវែងមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមឧត្តមសេនីយ៍ឯកនៅលក្ខណៈអគ្គនាយករងអន្តរប្រវេសន៍និងជាប្រធានក្រុមការងារតំបន់6បានណែនាំដល់មន្ត្រីជំនាញទទួលធ្វើការចុះត្រួតពិនិត្យគ្រប់គ្រងជនបរទេសនៅក្នុងខេត្តកំពតត្រូវយកចិត្តទុកអនុវត្តភារកិច្ចរបស់ខ្លួនដោយយកចិត្តទុកដាក់ក្នុងស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការធ្វើនិងពិនិត្យលិខិតស្នាមដែលខុសនីតិវិធីច្បាប់ដូចជាសម្បត្តិកំណើតសម្បត្តិអាពាហ៍ពិពាហ៍បានស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយមានវិធានការជាបន្ទាន់រាល់ចំណុចខ្វះខាតដើម្បីបង្កើនប្រសិទ្ធភាពក្នុងការគ្រប់គ្រងជនបរទេសដែលស្នាក់នៅ